ជម្រាបសួរបងប្អូនពុកម៉ែសិស្សនិស្សិតទាំងអស់ជាទីគោរពរាប់អានខ្ញុំបាទសៃរតនៈជាប្រធានបរិញ្ញាបត្រនៃ LSI Business School វិទ្យាស្ថាន LSI Business School បានចាប់ផ្ដើមអស់រយៈពេលជិត 10 ឆ្នាំមកហើយ ផ្ដល់ជូនថ្នាក់បរិញ្ញាបត្រជំនាញគ្រប់គ្រងអាជីវកម្មខ្នាតតូចនៅមធ្យមឥឡូវនេះវិទ្យាស្ថាន LSI Business School បានផ្លាស់ប្ដូរមុខមាត់ថ្មីពីការផ្ដល់ជូននៅថ្នាក់បរិញ្ញាបត្រគ្រប់គ្រងអាជីវកម្មខ្នាតតូចនៅមធ្យមជាភាសាខ្មែរទៅជាភាសាអង់គ្លេសឬយើងហៅថា International Degree ចំពោះលក្ខណៈពិសេសនៃកម្មវិធីថ្មីនេះ LSI Business School ផ្តល់ជូននៅការសិក្សាគ្រប់មុខវិជ្ជាទាំងអស់ជាភាសាអង់គ្លេសក្នុងរយៈពេល 4 ឆ្នាំលទ្ធផលនៃការសិក្សារបស់និស្សិតបន្ទាប់ពីការបញ្ចប់រយៈពេល 4 ឆ្នាំនេះគឺនិស្សិតនឹងមានភាពស្ទាត់ជំនាញក្នុងការប្រើប្រាស់ភាសាអង់គ្លេសអាជីវកម្មហើយនឹងក្លាយខ្លួនទៅជាពលរដ្ឋសកលយើងហៅថា Global Citizen កម្មវិធីសិក្សាថ្មីនេះត្រូវបានធ្វើការសិក្សាប្រៀបធៀបជាមួយនឹងកម្មវិធីសិក្សានៅក្នុងសាកលវិទ្យាល័យអន្តរជាតិល្បីៗហើយដាក់ជូនគណៈកម្មការអភិវឌ្ឍកម្មវិធីសិក្សានៃវិទ្យាស្ថាន LSI Business School ហើយនឹងបានដាក់ជូនពិគ្រោះយោបល់ជាមួយនឹងសហគ្រាសអាជីវកម្មឧស្សាហកម្មដើម្បីធ្វើយ៉ាងណាឲ្យកម្មវិធីសិក្សានេះមានលក្ខណៈរស់រវើកហើយនឹងឆ្លើយតបទៅនឹងតម្រូវការនាពេលបច្ចុប្បន្ននិងពេលអនាគត កម្មវិធីសិក្សាថ្មីនេះ40%នៃមុខវិជ្ជាក្នុងកម្មវិធីទាំងមូលគឺតម្រូវឲ្យនិស្សិតសរសេរជាគម្រោងស្រាវជ្រាវដែលយើងហៅថា Project Based Learning ហើយនិស្សិតត្រូវធ្វើជា SME Business Modeling និងនិស្សិតត្រូវធ្វើសប្បនិម្មិតនៃការគ្រប់គ្រងនិងដឹកនាំសហគ្រាសខ្នាតតូចខ្នាតមធ្យមលក្ខណៈពិសេសនៃកម្មវិធីសិក្សានេះនិស្សិតបញ្ចប់ឆ្នាំត្រូវសរសេរគម្រោង អាជីវកម្មហើយគម្រោងអាជីវកម្មនេះត្រូវបានជ្រើសរើសយកទៅធ្វើបទបង្ហាញពីមុខសហគ្រិនវិនិយោគិនម្ចាស់អាជីវកម្មដែលលោកមានចំណាប់អារម្មណ៍ក្នុងការយកគំនិតផ្ដួចផ្ដើមនិងគំនិតច្នៃប្រឌិតនេះយកទៅធ្វើអាជីវកម្មពិតប្រាកដនៅឆ្នាំបញ្ចប់នៃការសិក្សាដែរនិស្សិតត្រូវឲ្យធ្វើទស្សនកិច្ចសិក្សាអន្តរជាតិនៅប្រទេសដែលមានសាកលវិទ្យាល័យដៃគូរបស់ LSI Business School និស្សិតមានឱកាសទៅជួបជាមួយនឹងថ្នាក់ដឹកនាំគ្រប់គ្រងរបស់សាកលវិទ្យាល័យដៃគូនិងទៅជួបផ្ទាល់ជាមួយនឹងសហគ្រាសខ្នាតតូចមធ្យមនៅប្រទេសនោះហើយនិស្សិតត្រូវសរសេរជារបាយការណ៍នៃការកម្មសិក្សានេះដើម្បីធ្វើបទបង្ហាញជូនគណៈគ្រប់គ្រងនិងព្រឹទ្ធបុរសនៅក្នុងឆ្នាំបញ្ចប់នៃការសិក្សានិស្សិតត្រូវឲ្យ ចុះកម្មសិក្សាឬហាត់ការinternship ឬក៏apprenticeship នៅក្នុងសហគ្រាសណាមួយដែលនិស្សិតជ្រើសរើសចំពោះនិស្សិតដែលចូលរួមរៀនក្នុងកម្មវិធីសិក្សាថ្មីនេះនឹងទទួលបានឱកាសជាច្រើនដូចជាទី1និស្សិតនឹងទទួលបានការប្រើប្រាស់ភាសាអង់គ្លេសយ៉ាងស្ទាត់ជំនាញក្នុងវិស័យអាជីវកម្មទី2និស្សិតមានលទ្ធភាពចុះទៅអនុវត្តការងារជាក់ស្ដែងជាមួយនឹងសហគ្រាសក្រុមហ៊ុន ដែលជាបណ្ដាញរបស់ LSI Business School និស្សិតអាចជួបសាស្ត្រាចារ្យក្នុងស្រុកអន្ទរជាតិដែលមកពីប្រទេសផ្សេងៗមានជំនាញបទពិសោធន៍ក្នុងការគ្រប់គ្រងសហគ្រាសខ្នាតតូចនិងមធ្យមក្នុងពេលរៀនរយៈពេល4ឆ្នាំនេះនិស្សិតមានឱកាសធ្វើការងារជាមួយក្រុមហ៊ុនដែលជាដៃគូរបស់ LSI Business School ក្នុងរយៈពេល 4 ឆ្នាំនេះនិស្សិតនឹងមាន បណ្ដាញសហគ្រាសសហគ្រិនដ៏ធំហើយនឹងបើកឱកាសសម្រាប់ឲ្យនិស្សិតមានគំនិតផ្ដួចផ្ដើមក្នុងការធ្វើអាជីវកម្មខ្លួនឯងចំពោះសិស្សនិស្សិតដែលមានបំណងចូលរៀននៅក្នុង LSI Business School ទី1សិស្សនិស្សិតត្រូវត្រៀមភាសាអង់គ្លេសដើម្បីធ្វើតេស្តភាសាអង់គ្លេសដល់កម្រិតមួយដែលអនុញ្ញាតឲ្យចូលរួមរៀននៅក្នុងកម្មវិធីសិក្សាបរិញ្ញាបត្រ ករណីដែលសិស្សនិស្សិតមានពិន្ទុភាសាអង់គ្លេសទាបជាងតម្រូវការគឺនិស្សិតសិស្សអាចរៀនបំពន់នៅក្នុងកម្មវិធីយើងហៅ English Bridging Course ទី2សិស្សនិស្សិតត្រៀមលក្ខណៈ
្រឡងយកអាហារូបករណ៍របស់ក្រុមប្រឹក្សាភិបាលនៃ LSI Business School អាហារូបករណ៍របស់នាយក LSI Business School និងអាហារូបករណ៍របស់ប្រិទ្ធបរិយសម្រាប់បងប្អូនសិស្សានុសិស្សដែលត្រៀមប្រឡងបញ្ចប់ថ្នាក់ទុតិយភូមិទី12សូមបងប្អូនមេត្តារំលឹកមេរៀនដែលរៀបចំដោយក្រសួងអប់រំយុវជននិងកីឡាដែលផ្សាយចែកជូនតាមរយៈ Facebook និង YouTube ហើយសូមបងប្អូនរំលឹកមេរៀនទាំងឡាយដែលបង្រៀនដោយលោកគ្រូអ្នកគ្រូតាមប្រព័ន្ធអនឡាញកន្លងមកខ្ញុំបាទសូមជូនពរឲ្យបងប្អូនទាំងអស់ប្រឡងជាប់និងទទួលបាននិទ្ទេសល្អទាំងអស់គ្នាជាចុងបញ្ចប់តាំងនាមខ្ញុំជានាយករង LSI Business School ខ្ញុំសូមផ្ដែផ្ដាំទៅដល់ប្រជាពលរដ្ឋកម្ពុជាទាំងអស់មេត្តាយកចិត្តទុកដាក់ខ្ពស់ចំពោះសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលអំពីការការពាររោគរាតត្បាតនៃ COVID-19 ទី1ត្រូវពាក់ម៉ាស់ឲ្យបានខ្ជាប់ខ្ជួនសូមស្នាក់នៅផ្ទះបើសិនជាមិនមានការចាំបាច់ទៅក្រៅទី2ឧស្សាហ៍លាងដៃនឹងសាប៊ូឬអាល់កុលទី3ត្រូវរក្សាគម្លាត1ម៉ែត្រកន្លះពីដៃគូពិភាក្សាខ្ញុំសូមអរគុណ